បាទសួស្តីបងប្អូនអ្នកគ្នាបាទតោះមកញ៉ាំមីឆាបងប្អូនអ្នកគ្នាបាទអញ្ចឹងនេះបាទមីឆាហើយឥឡូវបាទសម័យ Covid មានអីទេបងប្អូនអើយមានមីឆាហ្នឹងបាទដាច់បាយដាច់ទឹកហើយបងប្អូននេះបាទមីឆាយើងបាទមួយស្ប៉ៃបាទឆាមីមួយស្ប៉ៃបាទនេះទៀតខ្ញុំដាក់គ្រឿងបងប្អូនអ្នកគ្នាបាទបាទញ៉ាំមីបងប្អូនអ្នកគ្នាបងប្អូនបាទអើយសម័យ Covid បងប្អូនអើយចាងងារក៏អត់មានធ្វើមានណាមានឆាមីហូបហ្នឹងបងអើយបាទអរគុណបងប្អូនអ្នកគ្នាដែលបានតាមដានទស្សនានៅវីដេអូបាទបាទឥឡូវយើងដាក់គ្រឿងចូលបាទដាក់ពេញឆងតមកទៀតយើងដាក់ម្ទេសបាទដាក់ម្ទេស